Abdul Kai Bul B Jun Bul Jak Tuap Jak Hikong Jak Hikong Pichesna Lop Dai Boi Nha Chanh ជាក្រាមប្រមាចារ្យប្របីអូយខ្ទួតបានចាក់សោចាក់ជង្គង់ពីចេស្តាបាទចូលបាទមួយរបស់ចេស្តាជង្គង់ចូលដៃហើយជង្គង់ប្រមាចារ្យប្របីជង្គង់ចេស្តាវិញជង្គង់ប្រមាចារ្យប្របីដៃផតជុំគុំរបស់ចៃក្របីជុំគុំមួយដៃផតរបស់ចៃក្របីបាត់មួយជើងរបស់ជាស្នាតាលើលោកញ៉ាណានេះចេញមួយសិនបាទទឹកទី1ក៏ចិត្តចាប់បានដែរបាទកន្លងទៅគេស្ទៀបទុកគ្នាសិនចាំមើលទឹកទី2អា20វិញចំក្រោយបាទ2ដៃ3ដៃជុំគុំពូដៃ5ដៃមួយដៃអាទេមួយដៃពីរដៃបាញ់ចូលបាញ់ចូលបាត់ចាប់ទឹកទី1ចាប់ទឹកទី1បាញ់មួយដៃវិញបោះពីរគុំបីគុំចាប់ធំចាប់ទៀងចាញ់គុំចាប់ជាប់ទៅលើចិត្តទីមួយដៃពីរដៃទីងៃទីងៃចាក់ទៅគុំវិជ័យស្រាបាទប្រាក់ទឹកផងបាទដល់វិជ័យស្រាបាទវិជ័យចាក់ទៅគុំចាក់មូលកែគុំពីរ3 4 5 6 7 8 9
ចឹងលើកនេះយ៉ាងម៉េចហើយបើចៅ8គូ1កីឡាករបង្គោលក្រហម